ប្រធានាធិបតីអ៊ុយក្រែនប្រកាសពីការទទួលបាននឹងការហោះហើរលើកដំបូងនៃយន្តហោះចម្បាំង F-16 នៅលើផ្ទៃមេឃរបស់អ៊ុយក្រែននៅក្នុងវីដេអូមួយដែលត្រូវបានបង្ហោះនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមកាលពីថ្ងៃទី4ខែសីហាប្រធានាធិបតីសេឡិនស្គីបានប្រកាសដោយមោទនភាពថាយន្តហោះចម្បាំង F-16 ត្រូវបានមកដល់មូលដ្ឋាននៅក្នុងប្រទេសអ៊ុយក្រែនហើយវីដេអូនេះបានបង្ហាញឲ្យឃើញលោកសេឡិនស្គីដែលកំពុងនិយាយទៅកាន់អ្នកបើកបរយន្តហោះរបស់អ៊ុយក្រែនជាមួយនឹងយន្តហោះចម្បាំង F-16 ចំនួន2គ្រឿងដែលចតនៅពីក្រោយគាត់និង2គ្រឿងទៀតកំពុងហោះហើរនៅលើមេឃការមកដល់នៃយន្តហោះចម្បាំង F-16 នឹងលើកទឹកចិត្តដល់កងកម្លាំងអ៊ុយក្រែនដែលកំពុងមានអារម្មណ៍តានតឹងដោយសារតែការរុលទៅមុខបន្តិចតបន្តិចម្ដងជាច្រើនខែរបស់រុស្ស៊ីនៅក្នុងសមរភូមិជាងនេះទៅទៀតការវាយប្រហារយ៉ាងធ្ងន់ធ្ងរទៅលើហេដ្ឋារចនាសម្ព័ន្ធថាពលរបស់អ៊ុយក្រែនជាបន្តបន្ទាប់ក៏បានធ្វើឲ្យប៉ះពាល់ដល់ស្មារតីកងទ័ពផងដែរហើយវត្តមានរបស់យន្តហោះទំនើបទំនើបទាំងនេះមិនត្រឹមតែអាចផ្ដល់នូវការជំរុញទឹកចិត្តប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចផ្ដល់នូវក្តីសង្ឃឹមថ្មីនៅក្នុងសមរភូមិបន្ថែមទៀតប្រធានាធិបតីសេឡិនស្គីបាននិយាយថាអ្នកបើកបរយន្តហោះរបស់អ៊ុយក្រែនបានចាប់ផ្ដើមប្រើប្រាស់យន្តហោះទីនេះរួចហើយសម្រាប់ការពារប្រទេសទោះបីជាយ៉ាងណាក៏ដោយលោកបានផ្ដល់ព័ត៌មានលម្អិតអំពីថាតើយន្តហោះទីនេះត្រូវបានដាក់ពង្រាយនៅក្នុងបេសកកម្មប្រយុទ្ធណាមួយនៅឡើយទេឬបញ្ជាក់ពីចំនួនយន្តហោះពិតប្រាកដដែលត្រូវបានបញ្ជូនទៅកាន់ប្រទេសអ៊ុយក្រែនមកទល់ពេលនេះមន្ត្រីអាមេរិកម្នាក់បាននិយាយដល់អាណាមិកបានបង្ហាញថាអ្នកបើកយន្តហោះអ៊ុយក្រែនប្រហែលជា6នាក់ក្នុងពេលបច្ចុប្បន្នកំពុងធ្វើការហោះហើរសាកល្បងជាមួយនឹងយន្តហោះ F-16 នៅក្នុងចំនួនដូចគ្នានៅក្នុងតំបន់សុវត្ថិភាពដែលមិនមានការវាយប្រហារនៅក្នុងដែនអាកាសរបស់អ៊ុយក្រែនអ្នកបើកបរយន្តហោះទីនេះកំពុងផ្សំខ្លួនជាមួយនឹងយន្តហោះថ្មីទីនេះតាមរយៈប្រតិបត្តិការខ្នាតតូចហើយមិនទាន់បានចូលរួមនៅក្នុងការប្រយុទ្ធជាមួយនឹងកងកម្លាំងរុស្ស៊ីទ្រង់ទ្រាយធំនៅឡើយនោះទេយន្តហោះទីនេះត្រូវបានផ្ដល់ដោយប្រទេសសមាជិកណាតូចំនួន2គឺដាណឺម៉ាកនិងហូឡង់តែបង្ហាញពីការគ្រប់គ្រងជាអន្តរជាតិយ៉ាងច្រើនសម្រាប់វិស័យការពារជាតិរបស់អ៊ុយក្រែនកាលពីខែមិថុនារដ្ឋមន្ត្រីការពារជាតិហូឡង់លោកស្រីខៃសាអូឡូក្រែនបាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយនឹង Politico ថាអ៊ុយក្រែនអាចប្រើប្រាស់យន្តហោះចម្បាំង F-16 ដែលផ្ដល់ដោយប្រទេសហូឡង់ដើម្បីធ្វើការវាយប្រហារទៅលើគោលដៅនានានៅក្នុងប្រទេសរុស្ស៊ីតាមតម្រូវការអ៊ុយក្រែនមានសុតិធិនិយមថាយន្តហោះចម្បាំង F-16 ដែលជាយន្តហោះដែលមានសមត្ថភាពខ្ពស់ប្រព័ន្ធរ៉ាដាទំនើបនិងសព្វាវុធជាច្រើនប្រភេទនឹងធ្វើឲ្យសមត្ថភាពយោធារបស់ខ្លួនកាន់តែប្រសើរឡើងប្រទេសនេះបានប្រឈមនឹងការលំបាកនៅក្នុងសមរភូមិជាច្រើនមកហើយដោយសារតែរុស្ស៊ីបានយកប្រៀបទៅលើដែនអាកាសនៅក្នុងសមរភូមិអស់រយៈពេលជាច្រើនឆ្នាំកន្លងមកនេះអ៊ុយក្រែនក្រោននឹងប្រើប្រាស់យន្តហោះចម្បាំង F-16 ដើម្បីការពារអាកាសយានិករបស់រុស្ស៊ីពីការចូលទៅក្នុងដែនអាកាសរបស់អ៊ុយក្រែននិងការវាយប្រហារទៅលើកងទ័ពរួមទាំងទីក្រុងរបស់ខ្លួនលើសពីនេះយន្តហោះទាំងនេះអាចបង្កើនសមត្ថភាពរបស់អ៊ុយក្រែនក្នុងការស្ទាក់ចាប់និងបាញ់ទម្លាក់មីស៊ីលរបស់រុស្ស៊ីដែលអាចជួយកាត់បន្ថយសម្ពាធទៅលើប្រព័ន្ធការពារដែនអាកាសដែលកំពុងចុះខ្សោយនាពេលបច្ចុប្បន្នប៉ុន្តែមន្ត្រីអ៊ុយក្រែនបានសម្ដែងការព្រួយបារម្ភថាការបញ្ជាពេលក្នុងការទទួលបាន F-16 បន្ថែមអាចនឹងកាត់បន្ថយប្រសិទ្ធភាពរបស់ពួកគេនៅលើសមរភូមិដែលនឹងផ្ដល់ពេលវេលាដល់កងកម្លាំងរុស្ស៊ីក្នុងការផ្លាស់ប្ដូរនិងសម្របសម្រួលយុទ្ធសាស្ត្រយោធារបស់ពួកគេថ្មីៗនេះរុស្ស៊ីបាននឹងកំពុងកំណត់គោលដៅទៅលើមូលដ្ឋានទ័ពអាកាសរបស់អ៊ុយក្រែនដែលហាក់ដូចជាស្ថិតនៅក្នុងកិច្ចខិតខំប្រឹងប្រែងមួយដើម្បីបង្អាក់ការប្រើប្រាស់យន្តហោះ F-16 មុនពេលដែលពួកវាត្រូវបានដាក់ឲ្យប្រើប្រាស់យ៉ាងពេញលេញបច្ចុប្បន្នអាមេរិកបានយល់ព្រមឲ្យបំពាក់យន្តហោះចម្បាំង F-16 ជាមួយនឹងកាំជ្រួចនិងអាវុធទំនើបផ្សេងទៀតយោងតាមលោកនីកូឡាំងអ្នកជំនាញខាងយោធានិងជាអតីតមន្ត្រីការពារជាតិអាល្លឺម៉ង់បានឲ្យដឹងថាការពង្រឹងនេះត្រូវបានគេរំពឹងថានឹងជួយដល់អ៊ុយក្រែនអនុវត្តការវាយប្រហាររយៈចម្ងាយឆ្ងាយបន្ថែមទៀតទៅខាងក្រោយជួរមុខរបស់រុស្ស៊ីទោះបីជាមានការមកដល់នៃយន្តហោះ F-16 ក៏ដោយក៏អ្នកជំនាញបានព្រមានថាផលប៉ះពាល់ភ្លាមៗរបស់ពួកគេនៅលើសមរភូមិគឺនៅមានកម្រិតការកំណត់នេះកើតឡើងជាចម្បងដោយសារតែកង្វះខាតអ្នកបើកបរយន្តហោះដែលទទួលបានការបណ្តុះបណ្តាលនិងចំនួនយន្តហោះដែលមានតិចតួចនាពេលបច្ចុប្បន្នបើគ្មានអ្នកបើកបរយន្តហោះនិងយន្តហោះគ្រប់គ្រាន់នោះទេអ៊ុយក្រែនក៏នឹងមិនអាចប្រើប្រាស់បានពេញលេញនៅសមត្ថភាពដ៏ទំនើបរបស់ F-16 ភ្លាមៗបាននោះដែរ
មន្ត្រីលោកខាងលិចបានបង្ហើបប្រាប់កាលពីដើមឆ្នាំនេះថាអ៊ុយក្រែនអាចទទួលបានយន្តហោះ F-16 តិចជាង6គ្រឿងនៅត្រឹមរដូវក្តៅនេះបើយោងតាមមន្ត្រីសហរដ្ឋអាមេរិកអ្នកបើកបរយន្តហោះអ៊ុយក្រែនប្រហែលជា20នាក់គឺត្រូវបានរំពឹងថានឹងត្រូវបានបណ្ដោះបណ្ដាលនិងមានសមត្ថភាពអាចបើកបរយន្តហោះទាំងនេះបាននៅក្នុងឆ្នាំនេះដោយសារតែយន្តហោះ F-16 នីមួយៗជាធម្មតាត្រូវការអ្នកបើកបរយ៉ាងតិចចំនួន2នាក់វាអាចឲ្យអ៊ុយក្រែនដាក់ពង្រាយ F-16 ប្រហែលជា10គ្រឿងនៅក្នុងការប្រយុទ្ធនាពេលបច្ចុប្បន្នលោកចនកប៊ីអ្នកនាំពាក្យសន្តិសុខជាតិរបស់សេតាវិមានបានធានាឡើងវិញនៅក្នុងអំឡុងពេលបោះសម្ភាសជាមួយនឹងការបោះពុម្ពផ្សាយរបស់ Voice of America របស់អ៊ុយក្រែនថាយន្តហោះ F-16 បានត្រៀមខ្លួនរួចជាស្រេចក្នុងការហោះហើរនៅក្នុងរដូវក្តៅនេះដោយលោកបានបញ្ជាក់ថាវាគ្មានហេតុផលអ្វីដែលត្រូវសង្ស័យទៅលើការកំណត់ពេលវេលានេះនោះទេការមកដល់នៃយន្តហោះចម្បាំង F-16 ជាលើកដំបូងគឺជាចំណុចដ៏ពិសេសមួយនៅក្នុងរយៈពេល2ឆ្នាំនៃការបញ្ចុះបញ្ចូលដោយប្រទេសអ៊ុយក្រែនដើម្បីទទួលបានយន្តហោះដែលផលិតដោយសហរដ្ឋអាមេរិកទាំងនេះយន្តហោះទំនើបនេះតំណាងឲ្យការធ្វើឲ្យប្រសើរឡើងនៅផ្នែកបច្ចេកវិទ្យាយ៉ាងសំខាន់ទៅលើយន្តហោះចាស់ដែលសល់ពីសម័យសហភាពសូវៀតដែលកងទ័ពអាកាសរបស់អ៊ុយក្រែនបាននឹងកំពុងប្រើប្រាស់កាលពីដំបូងឡើយរដ្ឋបាលរបស់លោក Biden មានការស្ទាក់ស្ទើរក្នុងការយល់ព្រមទៅលើសំណើរបស់អ៊ុយក្រែនសម្រាប់យន្តហោះចម្បាំង F-16 ដោយសារតែមានការព្រួយបារម្ភអំពីសក្តានុពលនៃសង្គ្រាមមួយនេះទោះបីជាយ៉ាងណាក៏ដោយប្រហែលជាមួយឆ្នាំមុនរដ្ឋបាលរបស់លោកក៏បានផ្លាស់ប្តូរគោលជំហររបស់ខ្លួនដោយអនុញ្ញាតឲ្យសម្ព័ន្ធមិត្តលោកខាងលិចអាចផ្ទេរនៅយន្តហោះទីនេះទៅឲ្យអ៊ុយក្រែនចាប់តាំងពីពេលនោះមកប្រទេសលោកខាងលិចបានបដិញ្ញាផ្ដល់យន្តហោះចម្បាំង F-16 ប្រមាណជា80គ្រឿងទៅដល់ទីក្រុងគៀវទោះបីជាយ៉ាងនេះក្តីភាគច្រើននៃយន្តហោះទាំងនេះត្រូវបានគេរំពឹងថានឹងមកដល់នៅក្នុងរយៈពេលប្រមាណឆ្នាំខាងមុខមិនមែនភ្លាមៗនេះនោះទេកាលពីថ្ងៃទឹកនេះប្រធានាធិបតី Zelensky បានឆ្លុះបញ្ចាំងពីការសង្ស័យដែលពួកគេតែងជួបប្រទេសឲ្យនិយាយថាយើងតែងតែឮពាក្យថារឿងនេះមិនអាចទៅរួចទេប៉ុន្តែពេលនេះយើងសម្រេចបាននៅគោលដៅប្រកបដោយមហិច្ឆតារបស់យើងនិងបានបំពេញតម្រូវការការពារដ៏សំខាន់មួយជាមួយនឹងការទទួលបានយន្តហោះចម្បាំងទាំងនេះតែកតិននឹងការមកដល់នៃយន្តហោះទាំងនេះប្រធានាធិបតី Zelensky បានប្រកាសនៅក្នុងសារវីដេអូមួយដោយមោទនភាពថាឥឡូវនេះវាបានក្លាយទៅជាការពិតហើយយន្តហោះ F-16 តែទន្ទឹងរង់ចាំជាយូរមកហើយនោះទីបំផុតបានមកដល់អ៊ុយក្រែនហើយជាការពិតវាគឺកំពុងស្ថិតនៅលើដែនអាកាសរបស់យើងប្រទេសលោកខាងលិចជាច្រើនជាពិសេសមហាអំណាចនៅក្នុងអង្គការ NATO ដូចជាប្រទេសបារាំងនិងសហរដ្ឋអាមេរិកបានផ្ដួចផ្ដើមកម្មវិធីបណ្ដុះបណ្ដាលអ្នកបើកបរយន្តហោះអ៊ុយក្រែនសម្រាប់យន្តហោះចម្បាំង F-16 ឲ្យបានកាន់តែច្រើនហើយអ៊ុយក្រែនបាននឹងកំពុងជំរុញឲ្យសម្ព័ន្ធមិត្តរបស់ខ្លួនជួយពន្លឿនកិច្ចខិតខំប្រឹងប្រែងហ្វឹកហ្វឺនទីនេះដើម្បីបង្កើនសមត្ថភាពប្រយុទ្ធតាមអាកាសរបស់ខ្លួនឲ្យបានឆាប់រហ័សលើនេះទៀតបារាំងក៏បានបដិញ្ញាចិត្តផ្គត់ផ្គង់ដល់អ៊ុយក្រែននៅយន្តហោះចម្បាំងជើងចាស់ Merrick 2000របស់ខ្លួនដែលនឹងអាចជួយពង្រឹងដល់កងយន្តហោះការពារដែនអាកាសរបស់អ៊ុយក្រែនបន្ថែមទៀតអ្នកសរសេរ blog យុធរស៊ីបានប្រកាសចំពោះព័ត៌មានថាយន្តហោះចម្បាំង F-16 ដែលកំពុងបញ្ជូនទៅកាន់អ៊ុយក្រែនដោយព្យាយាមនិយាយដើម្បីកាត់បន្ថយសារៈសំខាន់នៃយន្តហោះទីនេះនៅលើសមរភូមិប្រតិកម្មនេះបំរើដើម្បីស្របទៅនឹងការបន្លាចរបស់រដ្ឋាភិបាលរុស្ស៊ីដែលមានបំណងបង្ហាញពីការផ្ដល់យន្តហោះ F-16 និងឧបករណ៍យោធារបស់លោកខាងលិចផ្សេងទៀតថាគឺជាការកើនឡើងយ៉ាងធ្ងន់ធ្ងរដែលឆ្លងកាត់បន្ទាត់ក្រហមដែលរុស្ស៊ីមិនអាចអត់អន់បានអ្នកសរសេរ blog យោធារបស់រុស្ស៊ីជាច្រើនបានអះអាងថាប្រព័ន្ធផ្សព្វផ្សាយរបស់លោកខាងលិចនិងអ៊ុយក្រែនកំពុងនិយាយបំភ្លឺអំពីសារៈសំខាន់នៃយន្តហោះចម្បាំង F-16 ដើម្បីបង្វែរការយកចិត្តទុកដាក់ពីចំណុចខ្សោយរបស់ពួកគេនៅក្នុងសង្គ្រាមអ្នកសរសេរ blog ទាំងនេះបានងាកមកវិភាគសារព្រមៗដើម្បីលើកឡើងអំពីយុទ្ធសាស្ត្រដែលកងកម្លាំងរបស់រុស្ស៊ីនឹងប្រើប្រាស់ដើម្បីកំណត់គោលដៅនិងកំទេចយន្តហោះ F-16 នៅពេលដែលពួកវាចាប់ផ្ដើមដំណើរការអ្នកអត្ថាធិប្បាយនិងមន្ត្រីរុស្ស៊ីបានលើកឡើងជាប្រចាំថាការបញ្ជូនសពាវុធរបស់ប្រទេសលោកខាងលិចទៅកាន់អ៊ុយក្រែនគឺតំណាងឲ្យកម្រិតដ៏គ្រោះថ្នាក់បំផុតមួយការឆ្លងកាត់ខ្សែបន្ទាត់នេះនឹងបង្ខំរុស្ស៊ីឲ្យបង្កើនសកម្មភាពយោធារបស់ខ្លួនជាការឆ្លើយតបក្នុងគោលបំណងរារាំងប្រទេសលោកខាងលិចពីការផ្ដល់ជំនួយគាំទ្រផ្នែកយោធាបន្ថែមទៀតទៅដល់អ៊ុយក្រែន
ទោះបីជាមានការអាងជាញឹកញាប់របស់រុស្ស៊ីពីបន្ទាត់ក្រហមក៏ដោយក៏ការអំពាវនាវទាំងនេះបានបង្ហាញថាក្រន្តែជាការធ្វើឡើងដើម្បីបំផិតបំភ័យបណ្ដាប្រទេសនៅខាងលិចក្នុងការបដិសេធមិនផ្ដល់ជំនួយបន្ថែមដល់អ៊ុយក្រែនប៉ុណ្ណោះពេញមួយសង្គ្រាមសកម្មភាពរបស់លោកខាងលិចនិងអ៊ុយក្រែនបានឆ្លងកាត់ខ្សែបន្ទាត់ក្រហមរបស់រុស្ស៊ីម្ដងហើយម្ដងទៀតដោយជាការផ្ដល់អាវុធទំនើបទំនើបនិងការគ្រប់គ្រងផ្នែកយោធាទោះបីជាមានការព្រមានរបស់រុស្ស៊ីក៏ដោយសកម្មភាពទាំងនេះមិនបាននាំឲ្យមានវិធានការសងសឹកដ៏សំខាន់ណាមួយនៅឡើយការអត្ថាធិប្បាយរបស់អ្នកសរសេរប្លុកយោធារុស្ស៊ីបានប្រមាណថាការបញ្ជូនយន្តហោះ F-16 ទៅកាន់អ៊ុយក្រែននឹងនាំឲ្យមានផលវិបាកដល់ពួកគេជាជាមិនខានប៉ុន្តែអ្នកវិភាគមានការជឿជាក់ថាទោះបីជាមានការព្រមានខ្លាំងៗពីរដ្ឋាភិបាលរុស្ស៊ីអំពីផលវិបាកធ្ងន់ធ្ងរនៃការចាយចាយទាំងនេះក៏ដោយក៏ការឆ្លើយតបជាក់ស្ដែងរបស់រុស្ស៊ីប្រហែលជាមិនធ្ងន់ធ្ងរដោយការគំរាមកំហែងនោះទេ